សម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈខ្ញុំព្រះអង្គចាស់សូមកំបងអញ្ជលីនមស្ការក្រាបថ្វាយបង្គំចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3គឺព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃខេរតនៈដែលជារតនៈដ៏ដំដំប្រសើរពុទ្ធពុះលើសលោកលោកណាសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូចារិកាវត្តនាគវ័នព្រះគ្រូសូត្រព្រះថេរានុថេរៈគ្រប់ព្រះអង្គដែលគង់នៅនាវត្តនាគវ័នទាំងមូលណាថ្វាយបង្គំលោកចាស់ព្រះអង្គគ្រូព្រះមេកតនេះដែលប្រពន្ធធ្វើនៅពិធីបន់ការប្រាក់មហាសាមគ្គីគឺព្រះអង្គគ្រូមហាកល្យាណចារីសិនសវណ្ណាមានកត់លេខ12ទៅវត្តនិកវ័នដែលធេរានុធេរៈគ្រប់ព្រះអង្គណាសូមនមស្ការថ្វាយបង្គំកណ្ដាលោកចាស់ជាព្រះធម្មកតិកាចារទាំង2ព្រះអង្គនិងមានព្រះអង្គគ្រូសក្កមនីបតោជាសុមាលីដែលគង់នៅនាវត្តសារាវ័នតេជោដែលដោយសេចក្តីជ្រះថ្លាកោតក្រែងសពស្ញាយដូចយ៉ាងក្រៃលែងកដាគុណចាស់ព្រះអង្គគ្រូហែមហ៊ីផ្លិចពនាមសហស្សនាមនាមបញ្ញត្តិនឹងបាត់ហើយចាំតាហែមហ៊ីប៉ុណ្ណឹងទៅបានហើយហ្នឹងហ៊ីម៉ងសាយហ្នឹងណាហ្នឹងហែមហ៊ីហ្នឹងហើយចម្រើនពូញាតញោមអាយដំលោកជំទាវលោកយាយលោកតាបាសកបាសិកាបងប្អូនប្រុសស្រីទាំងអស់គ្នាទាំងបានចូលរួមក្នុងពិធីបន់ការប្រាក់សាមគ្គីនេះនឹងដើម្បីកសាងកុដិនឹងជាប្រយោជន៍ដល់ភិក្ខុសង្ឃនឹងជាប្រយោជន៍ដល់វត្តអារាមជាប្រយោជន៍ដល់ព្រះពុទ្ធសាសនាជាប្រយោជន៍ដល់សង្គមប្រទេសជាតិយើងជាពិសេសគឺជាប្រយោជន៍គឺបុណ្យកុសលសេចក្តីសុខសេចក្តីចម្រើនសម្រាប់ញាតិញោមដែលជាពុទ្ធបរិស័ទនេះឯងនឹងដែលយើងនាំគ្នាមកចូលរួមពិធីបុណ្យការប្រាក់នេះយើងទុកដូចជាការជួយកិច្ចការងារកសាងដល់ប្រសង់នឹងមួយទៅហើយទី2ទុកដូចជាការជួយបន្តអាយុជីវិតព្រះពុទ្ធសាសនាតាមរយៈការកសាងនេះនឹងហើយទី3ហ្នឹងញាតិញោមដែលជាពុទ្ធបរិស័ទនឹងឯងរមែងបានបន់នឹងរមែងបានបន់សន្សំទុកនៅបុញ្ញនិធិណាជាតំណប់កំណប់បន់នឹងសម្រាប់ចាយទៅជាតិខាងមុខនឹងពីព្រោះ
ជាតិកំណើតរបស់យើងនៅក្នុងវដ្តសង្សារនេះវែងឆ្ងាយណាស់អានឹងឲ្យមិនទៀងទាត់ទេជាតិខ្លះទៅមានបាបកម្មនឹងមិនបានមកកើតជាមនុស្សនឹងទេទៅកើតនៅក្នុងនរកទៅក៏មានដែរនៅកម្ពុណាវត្តតិលោកោនឹងសត្វលោកទាំងអស់នៅក្នុងលោកនឹងគឺថាមិនមែនជាម្ចាស់ការនៅលើខ្លួនឯងទេនឹងគឺថាកម្មជាអ្នកទាញសត្វលោកនឹងទៅអកុសលកម្មបាបឯណានីមួយនឹងអាចនាំសត្វលោកនឹងទៅនរកប្រែតេរិឆានអសុរកាយនឹងហើយបើកុសលកម្មពោលគឺបុណ្យកុសលនឹងក៏នាំសត្វលោកនឹងឯងនឹងឲ្យមកកើតនៅក្នុងកំណើតសុគតិភពមានមនុស្សមានទេវតានិងមានព្រំអីចឹងទៅនឹងឲ្យមកកើតជាមនុស្សនេះមានភ័ព្វមានព្រេងមានសំណាងនឹងមានសេចក្តីសុខសពគ្រប់ទាំងអស់នឹងក៏អាស្រ័យហើយទៅលើបនចាស់នឹងដែរនឹងបើសិនជាយើងខ្វះបនចាស់ពីជាតិមុនមកក៏វាមិនអាចធ្វើឲ្យយើងនឹងមានភ័ព្វមានព្រេងមានសំណាងនឹងដែរចឹងហើយបានពធួរដែលពេលដែលមានរាភិព្រះអង្គទ្រង់ប្រកាសសម្ដែងនឹងគឺថាបុរសស្ត្រីណាធ្វើបននឹងក៏បីធ្វើបនឲ្យរឿយរឿយនឹងក៏បីពេញចិត្តក្នុងបនកសលនឹងពីព្រោះតាការណកការបំពេញបុណ្យកុសលនាំមកនៅសេចក្តីសុខការបំពេញបុណ្យកុសលហ្នឹងហ្នឹងគឺការបំពេញបុណ្យកុសលពោលគឺអំពើល្អសពគ្រប់ទាំងអស់គឺដើម្បីសេចក្តីសុខនឹងឯងហ្នឹងបុណ្យកុសលគឺសំដៅទៅលើសភាវៈដែលល្អដោយកាយដោយវាចានិងដោយចិត្តហ្នឹងចឹងញាតិញោមជ្រះថ្លាអនុមោទនីក្នុងកិច្ចការងារបុណ្យកុសលប៉ុណ្ណាអនុមោទនីកូនណាឲ្យមុននឹងអរតនីព្រះអង្គគ្រូសក្កនីបតោជាសមិលាសំដែងពធនឹងបនការប្រាក់ទៀតដោយដឹកនាំព្រះអង្គគ្រូព្រះមហាកល្យាណាចារីសិនសវណ្ណាជាប្រមេកតលេខ2លេខ12នឹងពុទ្ធបរិស័ទចំណុះជើងវត្តជិតឆ្ងាយបានមូលមតិគ្នាជាឯកច្ឆន្ទធ្វើពិធីបំការប្រាក់មហាសាមគ្គីដើម្បីប្រមូលប្រាក់កសាងកុដិលេខ12ដោយខ្វះកន្លែងព្រះសង្ឃនិងនិស្សិតស្នាក់នៅនៅនាវត្តនេកវ័នសង្កាត់បឹងកក់2ខណ្ឌទូគោករាជធានីភ្នំពេញកម្មវិធីបុណ្យនេះគឺថ្ងៃទី15កើតខែបតមាសាឆ្នាំចសម្រិទ្ធស័កពុទ្ធសករាជ2562ត្រូវនៅថ្ងៃអាទិត្យទី17ខែមិថុនាឆ្នាំ2018ម៉ោង1រសៀលប្រពៃពិធីក្រុងបេលីម៉ោង2រសៀលទទួលបដិសន្ធារកិច្ចជាកិត្តិយសទាំងអស់ម៉ោង3កន្លះធ្វើបតមាសការសមាទានសិលចម្រើននៅព្រះបរិត្តម៉ោង4សម្ដែងពធទេសនាក្រេ3នឹងដូចបានរៀបរាប់មកហើយអាត្មាក្រេកណ្ដាលនឹងឡុងសុភាវត្តសំពើមាសក្រែងលោកញាតញោមបាត់ស្គាល់ណានឹងស្គាល់តែ2អង្គអីចឹងទៅមិនស្គាល់ក្រេកណ្ដាលនឹងឡុងសុភាហ្នឹងក្រែងលោកឃើញមុនធំធំអីចឹងច្រឡំលោកណាផ្សេងអីចឹងហ្នឹងហើយអ្នកដើមបុណ្យគឺ
ព្រះបវរមុនីងិនខឹមព្រះរាជាគណៈដាក់កតយុសនៃគណៈមហានិកាយជាពគ្រូព្រះអនុគុណខន្តុគោកនឹងនឹងពគ្រូចតិកាវត្តនេកវ័នពគ្រូសោតចាំតតេវោហែមហ៊ីអោនេះណាភ្លេចមើលពនាមពគ្រូសោតស្ដាំនៅវត្តពូអីទេពោធិវ័ននឹងហើយមានប្រសងគ្រប់ព្រះអង្គញាតិញោមពុទ្ធបរិស័ទច្រើនរូបអញ្ចឹងគឺញាតិញោមជ្រះថ្លាអនុមោទនាក្នុងការបំពេញបុណ្យកុសលនេះបញ្ញាទីបាបញ្ញាសរណានឹងគឺអគ្គសបុរសគឺព្រះសម្មាសម្ពុទ្ធព្រះអង្គដែលនាំថាកបបីយកបុណ្យកុសលនឹងជាកោះយកបុណ្យកុសលនឹងជាត្រើយយកបុណ្យកុសលនឹងឯងជាទីពឹងជាទីរលឹកនឹងអវ័យដតីក្រៅអំពីបុណ្យកុសលมันអាចជួយយើងបានទេដែលយើងមានភពមានព្រេងមានសំណាងមានសេចក្តីសុខជួបជុំចម្រុងចម្រើនសុខភាពល្អសពគ្រប់ទាំងអស់ហ្នឹងគឺអាស្រ័យហើយទៅលើបុណ្យកុសលជាអ្នកតាក់តែងអានឹងបើថាអត់បុណ្យកុសលហើយដូចអត់អវ័យគ្រប់យ៉ាងអានឹងគឺថាសប្បាយចិត្តរីករាយចិត្តក្នុងការបំពេញបុណ្យកុសលសូមរតនានិមន្តកណាគុណចាស់ព្រះអង្គគ្រូសក្កិនីបតតោជាសមាលាសំដែងពធូត្រង់ចំណុចណាជាធម្មទានដល់ញាតិញោមពុទ្ធបរិស័ទតាមការដ៏សមគួរអរតនានិមន្តអនុមោទនាអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈអ្នកមោតស្សៈភគវតោអរហតោសម្មាសម្ពុទ្ធស្សៈខ្ញុំកណាសូមនមស្ការថ្វាយបង្គំប្រជុំ3នៃព្រះរតនត្រ័យដោយសេចក្តីគោរពនឹងដោយសេចក្តីជ្រះថ្លាសូមក្រាបថ្វាយបង្គំបច្ចេកិកាវត្តណាវត្តនឹងនឹងមិនវត្តនឹងវត្តនេកវ័នដឹងដែរប៉ិនធ្វើដូចមិនដឹងអញ្ចឹងមិនវត្តធ្លាប់នៅតាមអង្គគ្រូបច្ចេកិកាដោយសេចក្តីគោរពថ្វាយបង្គំត្រីសង្ឃនៅវត្តប្រសង់គ្រប់ព្រះអង្គពិសេសគឺព្រះម្ចាស់បុណ្យអង្គគ្រូមេកុដមេកុដលេខកុដនឹងកុដលេខ12នឹងកុដនឹងដែរតានៅណាទៅមេកុដនោះតែអូណាប្រភពដូចមេកុដលេខ12ចឹងហើយថ្វាយបង្គំព្រះអង្គគ្រូព្រះមហាថែបងដែលនៅខាងឆ្វេងដៃដ៏មានបលឹងពលះនិងព្រះអង្គគ្រូអត្តគិរវៈតោមហាឡុងសភាទានដល់សេចក្តីគោរពកោតក្រែងថ្វាយបង្គំព្រះអង្គគ្រូព្រះពោធិរតនៈព្រះមហាហែមហ៊ីទេណារតនញ្ញាណហែមហ៊ីដោយសេចក្តីគោរពកោតក្រែងថ្វាយបង្គំព្រះគ្រូមេកុដសត្វមេកុដនៅក្បែរខ្លួននឹង
ព្រោះមេកត់ខណេះមេកត់លេខ8វត្តសារាវ័នមេកត់អាត្មានៅដែរគ្រូសឹមសវិសុទ្ធនៅខណេះហើយប្រភៈដោយពោតស្ងោអញ្ចឹងបាទហើយព្រះអង្គគ្រូមេកត់លេខ12មិនសូវសដៀងពោតស្ងោទៅដូចពោតលិញវិញទៅមិនណាហើយព្រះអង្គគ្រូនៅខាងចុងគេនោះព្រះមហាដុងព្រះមហាសេតានីសេតានីនៅមានសំឡេងនៅវត្តជុសូមាលី FM ដែរឥឡូវបញ្ញាប់ទៅទេនៅឯវត្តបតុមមកដល់ចឹងទៅសុំទេមុនហើយទេហើយទៅមុនដែរតែមិនមែនបាននៅថាមរណភាពមុននេះទេណាគឺទៅទេសនាមកកន្លែងទៀតមិនមែនទៅចាក់លាចាក់លោកមុននេះទេពីព្រោះអនុថៃមួយនេះចាំមហាថៃនេះទៅមុនហ្នឹងបានលាចាក់លោកបន្តតាមក្រោយសាច់ច្បងអាត្មាខ្ញុំប៉ាកែណារឿងឆ្លើយតប Facebook ហ្នឹងប៉ាកែហ្មងគាត់ណាវីដេអូពោតស្ងោលោកដាក់3 clip ហ៎ខ្ញុំកុំតលោកដាក់ទៅវិញខ្លះកុំអីសម្ដេចហ៊ុនសែនអត់ឆ្លើយតពោតស្ងោហ្នឹងទេហ្នឹងលោកខ្លាហាអាត្មាមានហ៊ានណាបាទសែហើយនិយាយស្គាល់សែទេនិយាយផ្អែកទៅសោះនេះស្គាល់សែអត់តែត្រីងៀតទេសែហ្នឹងមែនទេសែហ្នឹងគេចែកបន្តពីណារៀងតំណងតំណងសែប៉ុន្តែពីពួកយុវវ័យខ្លះគាត់អត់សូវយល់សែរឿងមិនល្អហ្នឹងក៏ចេះតែសែទៅសែមិនចេះគិតចេះសែទេបាទចាំមើលអស់ពុទ្ធសាសនាបានលោកឯណាធ្វើបន់ទៀតដល់អូនអើបាទ3អង្គនេះសឹកយកប្រពន្ធគ្មានទឹះពីណាទេតែបើហើយកំពិនសែពេកមើលបើអាត្មាសឹកការហៅតការទៅអត់គ្មានទៅទេហេទៅអីសឹកមែនលើកំចេះទៅហ៎កំចង់រុញចូលភ្លើងថែមកុំចង់តិចតិចផងឥឡូវដល់ពតស្ងោស្ងាត់ទៅវិញឡើងចង់សឹកហ៎ញោមអត់ចង្ហាន់3ថ្ងៃញោមទិញឆាំលុនឯងគាត់នៅរឿងពតស្ងោនឹងឥឡូវស្រួលឡើងវិញណាហើយចម្រើនពរពុទ្ធបរិស័ទយើងទាំងអស់គ្នាទៀតមានលោកគំទាវលោកគំទាវបងអីនោះសាច់ធម៌មិញនឹងអីមិញព្រោះដល់ស្ដាប់ពីក្រៅមកមិញណានឹងឧត្តរាភេរីនឹងហើយគាត់ហើយគាត់សំឡេងបានខ្ញុំណាស្ដាប់ហើយគឺចង់ទៅទៅនពៀនហ្មងគាត់ដាក់តធម៌ធម៌ទៅនពៀនអត់មានធម៌មកទេក្រែ3អីយឺតចាំគ្នាអីទេធម៌គាត់បងទៀវគឺថាដល់នពៀនងាកនឹងហ្មងអត់មានចាំបលឹមឡើងអីទេអនុមោទនានពៀនអងសាធុមើលអ្នកសាធុទៅនពៀនឡើងតុកបបអស់អ្នកនពៀនទៅស្ដាប់នពៀនពីតុកបបមកវិញរួចណោះឡើងហីហីណោះបបរួចហើយញ៉ាំហើយខាងនេះដូចមិនតាន់ហូបមកលុជូជូហ្នឹងមានធោ6សំដែងជូនញោមបញ្ញាប់ទៅទៀតហើយអត់មានឈ្មោះអីក្នុងពោក្រាំអ្នកដើមប៉ុនទេព្រះអង្គគ្រូហែងហេលោកអ្នកមានឈ្មោះដើមប៉ុនអញ្ចឹងបើប៉ុនហ្នឹងប៉ុនកសាងកុដិអញ្ចឹងទេហើយអត់យកទេទេរួចចូលប៉ុនហើយមិនបាច់ចាំប្រកេនទេចូលប៉ុនទៅហើយតែមកអាហ្នឹងងារអ្នកទៅមុនមិនបាច់ប្រកេនទេណាຕົកថ្លៃសំងឲ្យថ្លៃដែរថ្លៃកណូអីចឹងទៅហើយផ្សាយប៉ុនឲ្យអត់ធូបចែកប៉ុនឲ្យជាសមាលាឲ្យឆាប់ជាចកេះផងពួកដាក់ខ្ចៅទេចកេះហ
ឃើញអង្គុយរៀងបាយបាយទេគេមហាថែសុខភាពល្អទោះតែមុខកាត់មុនតិចទេប៉ុន្តែស្អីស្អីល្អទាំងអស់ហ្នឹងសុខភាពលោកគ្មានលើសឈាមទឹកនោមបានគ្មានប្រវត្តិវះកាត់អីទេល្អណាស់គេអាចនៅសឹកបានណាយើងខូចកេះហើយលើកើតាយើងរំលែកកើតាអ្នកណាចាំទាំងបានហ្នឹងកើអស់ហើយក៏លើស្វានពីទៅកើអស់ទៅនាងបួសមួយជីវិតអនុមោទនាអើយលើណាញោមនេះអត់ព្រមសាធុទេនេះចង់ឲ្យទៅទៅស៊ីការលោកហ្នឹងឥឡូវមានធម៌6សំដែងជូនញោមអត់មានណែឯងលហែងដាក់ធនពៀនអីទេដោយលោកគ្រូមហាថែបងអីទេទុកឲ្យលោកម្ចាស់ខាងនពៀនបន្តចុះប៉ិនមិញបងគ្រូបងបើហៅពីរឿងអត្តទីបាអត្តសរណាធម្មទីបាធម្មសរណាមិញព្រោះណាស្ដាប់បានទេញាតិញោមញោមមកនឹងមកស្ដាប់ហើយនឹងបាច់សួរទេទេទៅមកនឹងមកស្ដាប់ហើយស្ដាប់ហើយមកនឹងស្ដាប់ទៅហ្មងអេវ៉ាំងស្ងាត់ឈឹងដឹងបានស្អីខ្លះនឹងស្ដាប់ហើយគាត់ថាប្រហើបច្បុចសេចក្ដីព្រះអង្គគ្រូមហាថែបងឡុងសុភាពមិញថាលោករំលឹកខាងដើមមិញហោហែមិនប៉ុន្តែមួយម៉ាត់ទេលោកបជាអ្នកគប្បីយកធរជាទីពឹងកុំយកអីក្រៅពីធរជាទីពឹងឡើយព្រះអង្គសំដែងអញ្ចឹងអ្នកហ្នឹងគប្បីយកខ្លួនឯងជាទីពឹងកុំគប្បីយកអ្វីក្រៅពីខ្លួនឯងជាទីពឹងឡើយនេះមួយម៉ាត់ហ្នឹងព្រោះអញ្ចឹងស្ដាប់ធរឲ្យដឹងតណាព្រោះតណាមិនព្រោះផងណាកុំមកតែស្ដាប់ហ្នឹងអ្នកអូអ្នកអើយមើលអ្នកស្ដាប់ធរមកចាំធរមួយម៉ាត់ទៅផ្ទះវិញឲ្យបានធរទៅវិញខ្លះគ្រាន់បើប្រកែមានกระดาษមានប៊ិចកតមានទូរស័ព្ទសុទ្ធ smartphone យេះផង record ទុកទៅដល់ផ្ទះចាំស្ដាប់ម្ដងទៀតប៉ុន្តែស្ដាប់20ដងក៏មិនចាំមុខជូជូយេះមើលចាំតារឿងពោតស្ងោនោះមុខគ្មានចាំធរទេអាត្មាហ៊ានទាយហុយបានព្រំពីណាមកទេលោកគ្រូមេកតលេខ12ខ្មៅរលំមកពីណាមកហ៎ព្រំអស់អង្គគេសោអស់ហើយឯងប្រទេសសន្តិភាពហើយនៅខ្មៅទៀតមិនទិញលេមកលៀបអង្គលៀបលេអត់ត្រូវណាព្រំកំពុងចាមសស្ងាយកកវិញពីកមកលើសស្គុះពីកទៅក្រុមហើយភិចព្រំមកពីកំពុងចាមបងជដូនមួយអាត្មាបានហ៊ានបានហ៊ានលេងហ្នឹងបើនៅខំអីអើយអ្នកក្រៅអើយសុភះផងណោះខណោះយាយនៅអាឡ័យទៅជូតស្ទប់ឆ្នាំរុញចុះរុញឡើងនៅហ្នឹងយាយផ្ទះធေါ်ហាធေါ်6យ៉ាងដែលជាធေါ်ធ្វើជីវិតឲ្យបានខ្ពង់ខ្ពស់ព្រះអង្គសំដែងទុកនៅក្នុងភាកនៃធေါ်សង្គីតិសោតពួកធေါ်6ធေါ်6យ៉ាងមានក្នុងអ្នកណាអ្នកនោះឲ្យឈ្មោះថាមនុស្សខ្ពង់ខ្ពស់មនុស្សជាន់ខ្ពស់តាមធម៌ណាហើយខាងក្រៅគេតមានរាជាគណៈផ្លិតបានខ្ពស់ហើយបើយើងក្នុងធម៌វិញណាក្នុងធម៌គឺវិញបថយតិចទៅវាងេងោនឹងអ្នកបើកលើចាំបាច់លោកប្រាប់បថយសលេងតិចទៅណាថយតិចទៅនោះលោកជួយបថយសលេងទៀតលោកណាទុំដឹងម៉ែអើយអើយទេទៅជួយបថយសលេងបាសទេតាងេងោហ្នឹងមកដល់ណាយមិញមកដល់ធម៌6យ៉ាងធ្វើមនុស្សឲ្យឧត្តមឧត្តមពងពោះទី1
មានសទ្ធាជឿសុខក្នុងព្រះរតនត្រ័យអ្នកមិនទាន់មានសទ្ធាមិនទាន់ខ្លាយជាមនុស្សពងពោះទេត្រូវចាំសទ្ធាដែលយើងមិនទាន់មានហ្នឹងគឺអីបន្តិចទៅណងអីបន្តិចជឿអីបន្តិចជឿប្រយប្រយប្រយទៅទាំងកង3ទៅរកកន្លែងណងកន្លែងណាទៅទៅណងដឹងទៅណាប៉ុន្តែទៅហើយអត់មានកឹករឿងពុទ្ធពធប្រសងប្រសងមានសិលអីទេទៅហើយទៅរកកន្លែងដែលมันមានសទ្ធាជ្រះថ្លាมันមានបញ្ញាឃុំក្រងហ្នឹងណាអាហ្នឹងអញ្ចឹងគឺទី1មានសទ្ធាជ្រះថ្លាបាទញោមញាតទាំងឡាយស្រីប្រុសគ្រប់រូបជាអ្នកមានសទ្ធាជ្រះថ្លាល្អលោកមិនងាករេទៅរកសាសនារដីលោកជាអ្នកបានអប់រំល្អហើយក្នុងពុទ្ធសាសនាអ្នកណាថាយ៉ាងម៉េចក៏មិនងាករេទៅជាទៅណាគឺជឿកាន់សុបមុំក្នុងពុទ្ធសាសនាហ្នឹងតែម្យ៉ាងសូមអនុមោទនាសទ្ធាជ្រះថ្លាលោកអើយលោកសូមមានសទ្ធាទាំងអស់គ្នាហ្នឹងសទ្ធីធវត្តੰបរិសាសសៈសេដ្ឋੰសទ្ធាគឺជាទ្រព្យដ៏ប្រសើររបស់បុរសស្ត្រីនៅក្នុងលោកហ្នឹងសូមញាតិញោមទាំងអស់ជាអ្នកមានសទ្ធាគ្រប់គ្នាមានសទ្ធាហើយនៅមានសទ្ធាហើយនៅមានអំបោះក្រហមចងដៃអស់នៅចេះថាអស់ទៅនោះនៅដៃនោះហ្នឹងណាចងអីចងតែប៉ន្តែសទ្ធាយើងគឺជឿច្បាស់ទៅលើកម្មនិងផលវិបាករបស់កម្មហ្នឹងទី1ទី2ធម៌ធ្វើមនុស្សឲ្យគង់ខ្ពស់អត់ឲ្យនៅជាមនុស្សទាបអន់មនុស្សគង់ខ្ពស់គឺហេរៈស្គាល់ហេរៈអេស្អីគេហេរៈនោះមកសួយហេរៈស្អីគេហេរៈហេរៈនោះហេរៈគេប្រែថាខ្មាស់បាបពីណាឆ្ងាញ់នឹងបាបអត់ខ្មាស់បាបមិនតន់ខ្លាយជាមនុស្សពងពោះទេមនុស្សពងពោះឃើញបាបអញើតឃើញអាក្រក់នៅកន្លែងណាគឺមានភាពខ្មាស់អៀនជាមួយបាបនឹងអត់ហ៊ានធ្វើបាបតែមនុស្សធ្វើបាបមកពីមនុស្សមិនមានខ្មាស់ហ្នឹងបានធ្វើបាបកើតបាននិយាយពាក្យបាបកើតបានគិតពាក្យគិតរឿងបាបកើតបានធ្វើរឿងបាបបាបនឹងកើតចុះញាតិញោមទាំងអស់គ្នានឹងមានហេរៈដែរញាតិញោមមានទេមានអ្នកខាងក្នុងមានទេមានអុយអ្នកក្រៅមានហេរៈទេមានអុយមាន3នាក់មករោងមើលខាងនេះអត់ហេរៈអីយ៉ាងជូជូនោះនៅនេះនឹកទៅពោតស្ងោភ្លេចរឿងពោតស្ងោអស់នៅណាកុំសូវនឹកពេកប្រយ័ត្នអត់ហេរៈហ្នឹងហ្នឹងហ่าខ្មាស់បាបញោមប្រសងមួយការមានសិលរបស់លោកល្អណាស់យើងលេងសើចអត់បានទេប្រសងណាញាតិញោមហ្នឹងយើងលេងបានប៉ុន្តែបាបអត់មានលេងជាមួយយើងទេបាបគឺបាបហើយហ្នឹងហេរៈធម៌ធ្វើឲ្យមនុស្សពងខ្ពស់ចំណែកទី3អោតបៈស្អីគេទៅយាយអើយអោតបៈតពងប៉ាំងនំស្អីគេអោតបៈការខ្លាចបាបខ្លាចខ្មោចខ្លាចគ្រោះថ្នាក់ចរាចរណ៍ខ្លាចខាតណាខ្លាចគេថាខ្លាចលោកខ្លាចអាចារ្យខ្លាចលោដុតខ្មោចខ្លាចមេនខ្លាចគេជពះអត់សងខ្លាចទាំងអស់ហ្នឹងបានបុណ្យទេហេអត់ខ្ជិលខ្វល់សួរឲ្យសួរខ្លាចដូចរៀបរាប់មិញបានបុណ្យទេតែបើយើងខ្លាចបាបបើយើងខ្លាចបាបបានបុណ្យទេ
ណចេះចេះកូនប្រាហ្នឹងកូនកូនកូនព្រះហ្នឹងបានដឹងតែហ្នឹងគឺត្រូវខ្លាចបាបបានយើងបានបន់កុំចេះតែហ៊ានណាអ្នកធ្វើបាបសុទ្ធតែឆ្ងាញ់ហ្នឹងអត់ខ្លាចបាបទេប្អែងហ្មងបាបហ្មងចូលមកកំណាញ់ផ្លែតណាអត់សិលផ្លែតជេផ្លែតអញ្ចឹងទៅកុំឈ្ងុយពេកណាញោមបកលបៀលបកលបៀលបកលពៀលឃើញបាបឈ្ងុយដូចដុំដុតតែអ្នកប្រាជ្ញាជាបណ្ឌិតសប្បុរសឃើញបាបស្អុយដូចទរេនដាក់ក្នុងឡានចុះស្គាល់ទរេនទេនៅកត់អាត្មាគេប្រគេនពីរផ្លែពុះមកកត់ពុះអត់បែកទៅឲ្យបោអ្នកអុចអ្នកឲ្យបោអ្នកប្រគេនទរេនឹងថែទៅថាឲ្យបានមេបានផលកុសលផលបុណ្យមិនបោឲ្យគ្នាទេប្រគេនដល់បលាហ្នឹងលោកណាចេះបោទរេនញោមដើរសួរមើលលោកកត់12ហ្នឹងអាចចេះបោគ្រូមេកត់លេខ12ហ្នឹងបត់ចោលពុះបានពុះមកកាប់យកកាប់យកនេះពីរអង្គនេះពុះទរេនអត់ដៃទេអង្គគ្រូមេកត់អាត្មាទេចឹងញាតិញោមណាហើយប្អូនអ្នកប្រគេនទរេនឹងគាត់ស្អែកឡើងគាត់ដឹងគាត់យកបោកហើយមកប្រគេនដើម្បីឲ្យលោកឆានបោកហើយតែណោយក្តៅខ្លួន3ថ្ងៃខំពុំបានឆាន់យកឆាន់យកក្តៅហ្មងហ្នឹងអស់បារាមកប្រទេសទៀតចឹងញោមញាតិទាំងអស់គ្នាធေါ်ធ្វើមនុស្សឲ្យឧត្តមឧត្តមពងពោះមិនមែននៅលើផ្លិតនៅលើតំណែងដាក់ស្មាទេញោមណាមនុស្សពងពោះមិនមែននៅលើអាអស់ហ្នឹងទេមនុស្សពងពោះគឺនៅលើធွយណែគឺចេះខ្មាស់ចេះខ្លាចអំពើអាក្រក់ទាំងអស់នឹងឲ្យឈ្មោះថាមនុស្សពងពោះហើយនឹងទី3បាត់ទី1បាត់ហើយនោះមកស្មើស្មើសាបសាបជូជូប្រៃប្រៃនោះទី1ស្អីគេមាញ់នោះសទ្ធាហេបកែណាស្រីម៉ៃគេណោអូយរំដួលដងស្ទឹងសង្កែឡើងធាត់ដឹបដឹបអទី4ទី4នឹងឯងពហុសច្ចៈស្ដាប់ធម៌ច្រើនសែបគប់អ្នកប្រាជ្ញសែបគប់អ្នកចេះដឹងយកអ្នកចេះធ្វើគ្នាខ្លួនឯងមិនសូវចេះទៅដើរជាមួយមនុស្សអត់ចេះទៀតទៅទាំងអស់គ្នាទៅមកនឹងកដុំទៅណាកដុំទៅអាបាយភូមិដល់ពេលយើងអត់សូវចេះយើងទៅនៅជាមួយអ្នកប្រកាយអ្នកក្រានបានអ្នកចេះអ្នកដឹងជួយសំដងយឹកយងយើងឲ្យខ្លាចជាមនុស្សចេះដឹងថែមទៅទៀតហើយស្ដាប់ធម៌ច្រើនពហុសច្ចៈនឹងពហុសច្ចៈឬពហុសត្តៈនឹងស្ដាប់ធម៌ច្រើនភាពជាអ្នកចេះដឹងនឹងឯងគឺជាមនុស្សពងពោះដោយចំណេះដឹងនឹងតើកាលណាល្ងងតើកាលណាខ្វះការស្ដាប់ហើយឆាប់ជឿគេណាស់ស្អីបន្តិចជឿស្អីបន្តិចជឿគេយកទឹកលាយជាមួយស្ករសថាថាទឹកខ្មុំដែរញោមទិញអស់បុណ្យដបដបទាំងលីត្រទាំងលីត្រនឹងមុខចាញ់បោកទឹកខ្មុំគេនឹងមុខនឹងនោះយាយហ៎យាយសក់រួយចាញ់បោកបានដបមិនមុនទៅដល់ភ្នំកូលែនហ្នឹងនៅមានទឹកខ្មុំខ្លាំងខ្លាយទៅដល់អដែងគេហៅបឹងយក្សឡោមនៅមានទឹកខ្មុំខ្លាំងខ្លាយទៅហ្នឹងឲ្យប្រយ័ត្នមកពីអីយើងអត់ចេះបានគេបោកបានចាញ់ញោមប៉កែឆ្លាតទៅគេបោកបានគេជេរលោកប៉ុណ្ណាក៏មិនងាយទៅអូកណាញ៉ៃម្នាក់ទៅកត់លេង8ក៏ថាគុណកាន់គេជេរលោកកណារត់ទៅមានសុធាជាមួយលោកថៃទៀតល្អមែនតើបែបមកស្រុកខ្មែរមានតែគាត់មួយទេតាមជ័យលោកឯងតែជ្រះថ្លាមានតែមួយក្នុងអញ្ចឹងបញ្ញាញាតិញោមណាការស្ដាប់ច្រើនស្ដាប់ពីសប្បុរសអ្នកប្រាជ្ញច្រើនជាធម៌ធ្វើឲ្យជីវិតយើងខ្ពង់ខ្ពស់គឺសត្តៈហ្នឹងហើយញោមណាទីប្រមាណហើយមិញ4ឲ្យទៅរាប់ឲ្យទៅគ្រប់អាទីប្រមាណហ្នឹងគ្រាន់បើហើយទី5ចាក្យ
មនុស្សកំពុងពោះគឺមនុស្សចែកគ្នាហូបអត់ចេះហូបតែឯងទេអត់សង្ងំបាត់ទ្វារដាក់កលឹះទេណាចំហចំហទ្វារហូបចំហទ្វារណាមកចែកគ្នាហូបឃើញទេអត់ហូបម្នាក់ឯងទេចែករំលែកបានសុខក៏ប៉ុណ្ណឹងចែកមនុស្សអត់ឃ្លានណោះគ្នាស្មើនេះអត់ទាន់បានបាយដាក់ពោះមកក្របទេហើយឯងហូបបាយមកតុកនឹងសល់ឲ្យចោលតែពីសឃើញណានឹងខ្ជះខ្ជាយទ្រព្យសម្បត្តិដូច្នេះយើងបានឆ្អែតយើងចែកគ្នាអ្នកអត់នោះចែករំលែកនេះអាត្មាមកទេសនាមកក្រែនឹងបានស្អី we go we go ស្អីបាក់កាស់ពី3កំប៉ុងឆាន់នឹកលោកដល់អត់មានអីឆាន់នោះសំណោះលោកចេះទេខ្ចប់ដាក់ថងយើងទៅដល់អត់សូវដល់កត់ប្រមាណទេតាមផ្លូវឃើញលោកចែកឆាន់ចែកគ្នាឆាន់អញ្ចឹងញាតិញោមទាំងអស់គ្នាឃើញឪពុកម្ដាយអត់ក៏មរស់តែឯងប្តីប្រពន្ធយើងមើលម៉ែឪផ្ទះផងអត់អីហូបទេឃើញទេចែកគ្នាហូបអ្នកផ្ទះចិត្តខាងជួយយកអាសាគ្នាការឲ្យទានការលះបង់ការមានចក្កៈនេះឯងគឺជាធម៌របស់មនុស្សកំពុងពោះមនុស្សអន់អន់ឲ្យទានអត់បានទេញាតិញោមញាតិញោមញាតិញោមញាតិធម៌ទីប្រមាណហើយសាធុបបាច់សួរទី3ទេនោះភ្លេចហើយទី6ចុងក្រោយគេបញ្ញាញាតិញោមណាបញ្ញានឹងចេះថ្លឹងថ្លែងជីវិតកើតមកមានហេតុមានបច្ច័យមានកម្មមានផលគេកម្មរបស់គេយើងកម្មរបស់យើងមនុស្សមានបញ្ញាធ្វើអីមិនសូវខុសទេសូមញាតិញោមទាំងអស់គ្នាប្រមូលបញ្ញាដាក់ប្រដាប់ជីវិតចិត្តសន្តានយើងរស់នៅមានបញ្ញាជាជីវិតមួយដ៏ប្រសើរថាតាមអាត្មាទាំងអស់គ្នាបញ្ញាជីវិងបញ្ញាជីវិងជីវិតៈមហុសេដ្ឋំហ៎និយាយហ្នឹងហុមកតាំងហ្មងម្ដងទៀតហីមហុមកតាំងបាញ់គាត់ថាតើគាត់ចឹងគេមកគាត់គេថាត្រូវអស់គាត់នៅមកតាំងតើគាត់អោះបញ្ញាជីវឹងជីវឹងប្រកបដោយបញ្ញាជាជីវិតដ៏ប្រសើរសូមអនុមោទនា នឹងទី1មានសទ្ធាទី2មានហិរិទី3មានអោតបៈទី4មាននៅសត្តៈពហុសច្ចៈនោះគឺការស្ដាប់ច្រើនទី5ចក្កៈទី6បញ្ញាធម៌6នេះណាជាធម៌របស់មនុស្សខ្ពង់ខ្ពស់មានតែ6ហ្នឹងទៅខ្ពង់ខ្ពស់ហើយខ្ញុំជិះតុកតុកកង់3ក៏ដល់នៅតែខ្ពស់អញ្ចឹងជិះឡានធំជិះកប៉ាល់ហោះអើកប៉ាល់ហោះអីយន្តហោះប៉ុន្តែធ្វើបាបជិះទៅយកដីគេមានអីថ្លៃណោះញោមណោះណោះញោមណោះអនុមោទនាប៉ុណ្ណឹងចាយន្តទេទៀតហ្នឹងថោកឥឡូវកំពុងទេធေါ်ថ្លៃផងណាញោមណាអើទេប៉ុណ្ណឹងហើយហើយបច្ច័យបូជាធម៌គេមិនទាន់ប្រវារណាក៏ចាត់ចែងឲ្យដែរសូមចូលរួមមួយបនការណាទេណានឹងតែអាត្មាទេអង្គគ្រូ2អង្គអត់ទេណាអាត្មាសុំតមុនញោមកុំប្រកែកប្រកាន់អីណាញោមណាកុំប្រកែកប្រកាន់ណាកុំប្រកាន់ណាអូប៉ុណ្ណឹងតើប្រកាន់អត់ហ៊ានទៅទេសូមអនុមោទនាបនការកសាងកុដិលេខ12ចិត្តណាណាឲ្យសបោផ្ទះនៅឈប់នៅផ្ទះជួលណាលោកណាអនុមោទនាគណៈទិនសាធុសា
ធុសាធុបាបាណាំអកករណាំសុខាំវាសាឬប្រាំងព្រះពុទ្ធទ្រង់យាងត្រាច់ត្រាស់ប្រាប់ថាបាទត្រូវជៀសវាងនោះទើបមិនខ្វៀងពីសេចក្តីសុខអនុមោទនាសុខខោបញ្ញាសឧច្ចយោយើងកុំធ្វើចោលហើយកុំសំកប់ត្រូវសន្សំបុណ្យទើបយើងបានសុខកុំចង់ស្រណុកព្រោះខ្ជិលឲ្យសោះអនុមោទនាកណាពីរោះញាតិញោមបានស្ដាប់ចាប់យកសេចក្តីនៃពធូដែលកណាគុណចាស់ព្រះអង្គគ្រូសក្កមុនីបតតោជាសុមេលីបានសម្ដែងធូដែលធ្វើឲ្យខ្ពង់ពោះនឹងមាន6កណានិមន្តប្រគេនពរសុខសប្បាយហើយមានបកាយមមួនដែលនឹងខ្ចៅខ្ចងអីនឹងឲ្យមមតមនឹងកុំឲ្យចាប់ច្រេះចាប់អីចឹងទៅបបាថ្ងៃក្រោយសូមឲ្យបានព្រះសុខភាពល្អចឹងទៅណាហើយញាតិញោមក៏នៅស្រាប់ពធូបន្តទៅទៀតនឹងដែលមានការសម្ដែងដោយគុណចាស់ព្រះអង្គគ្រូហែមហ៊ីណាហើយញាតិញោមក៏បានស្គាល់លោកហើយដែរនឹងដោយតាមរយៈវិសុតាមរយៈពិធីបន់ផ្សេងផ្សេងហ្នឹងហើយក៏បង្អោនចិត្តទៅក្នុងការគោរពចំពោះព្រះធូព្រះទៅជាធម្មគិរវតាបង្អោនក្នុងការគោរពព្រះធូនឹងដោយព្រះសម្មាសម្ពុទ្ធព្រះអង្គសម្ដែងនូវសត្វតហណោអរហតាំងធម្មងនិពានបត្តយាសុសុសង្ឃលបតិបញ្ញាអបមត្តោវិចខណោនឹងបុគ្គលណាដែលមាននូវសទ្ធាជឿជាក់នៅក្នុងព្រះធម៌ដែលព្រះភគវីអរហន្តសម្មាសម្ពុទ្ធហើយជាអ្នកចេះពិចារណាថ្លឹងថ្លែងហើយស្ដាប់ដោយសេចក្តីគោរពក៏រមែងបាននៅបញ្ញាស្ដាប់គោរពនឹងបាននៅបញ្ញាទី1បានចេះដឹងទី2បានយល់ដឹងនឹងដែលស្ដាប់ពធូនឹងហើយកើតជាតិណាណានឹងគឺមានបញ្ញាច្រើនហើយជួបជាមួយនឹងសប្បុរសនឹងបញ្ញាដែលចេះដឹងនឹងគឺមានន័យថាចាំស្ដាប់ហើយចាំអានឹងបញ្ញាដែលកើតឡើងពីការស្ដាប់នឹងដោយគុណចាស់លើកពីធម៌6នាំឲ្យយើងខ្ពង់ពោះអញ្ចឹងដែលយើងស្ដាប់ហើយចាំនឹងអានឹងគេហៅថាស្ដាប់មានបញ្ញា
ហើយដល់ពេលស្ដាប់យល់វាខុសអំពីស្ដាប់ចាំហ្នឹងណាវាខុសអំពីស្ដាប់ចាំអត់ចាំទេប៉ុន្តែយល់ញោមអត់ចាំទេតែយល់យល់នៅក្នុងចិត្តចឹងធัวហ្នឹងគឺទូមានចិត្តអប់រំចិត្តនឹងបានចេះអាណិតក្រោយពីស្ដាប់ធัวចេះអាណិតអ្នកដតីក្រោយពីស្ដាប់ធัวមកដូចចេះធ្វើបន់ធ្វើទៀនហ្នឹងក្រោយពីស្ដាប់ពធัวមកដូចចេះទូមានចិត្តបានអីចឹងទៅអាហ្នឹងគេហៅថាស្ដាប់ធัวយល់វាខុសពីស្ដាប់ធัวចាំចឹងទៅហ្នឹងហើយធัวដែលជាឱសថហ្នឹងគឺជាធัวដែលចូលមកក្នុងការអប់រំចិត្តណែតែយើងស្ដាប់ទៅយកធัวហ្នឹងមកអប់រំចិត្តណែមិនបំពេទេពធัวហ្នឹងមិនបំពេទេណាមិនបំពេទេបុគ្គលដែលយកពធัวមកអប់រំចិត្តបានហ្នឹងចិត្តតិចកំពុងតែអង្គុយហ្នឹងក៏តិចដែរនឹងត្រឡប់ទៅវិញមានរឿងស្មុកស្មាញកូនចៅប្តីប្រពន្ធភរិយាញាតិមិត្តក៏នៅតែតិចចឹងដែរតិចស្រេបដោយសារតែមានពធัวនៅក្នុងចិត្តហ្នឹងហើយមានធัวនឹងឯងនៅក្នុងបេះដូងឯកាលណាបើយើងមិនចេះស្ដាប់ពធัวនឹងទេចេះតែស្ដាប់អឺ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 អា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 នឹងគឺថាពធัวនឹងអត់បានចូលនៅក្នុងបេះដូងរបស់យើងទេអានឹងហើយក៏មិនបានយល់ឃើញតម្លៃនៃពធัวហើយក៏មិនបានយល់ឃើញតម្លៃនៃការធ្វើទៀនដែរអត់ឃើញតម្លៃអើមានហើយចេះតែធ្វើទៅគេធ្វើហើយចេះតែធ្វើទៅគេហៅហើយចេះតែធ្វើទៅប៉ុន្តែអត់ឃើញតម្លៃនៃការធ្វើទៀននោះដោយសារអីដោយសារតែមិនបានយល់ពធัวនឹងកណាអរប្រគុណណាស់ដែលគុណចាស់ជាសុមាលាបានសំដែងបាមាញ់ហ្នឹងគឺមានសទ្ធាជាខាងដើមមានបញ្ញាជាខាងចុងត្រូវតែមានសទ្ធាដោយញាតិញោមក្នុងពេលហ្នឹងធ្វើបន់ធ្វើទានអីហ្នឹងមានសទ្ធានៅក្នុងចិត្តថាធ្វើបន់បានបន់មិនចឹងញាតិញោមណោះញោមមកហ្នឹងយើងមកធ្វើបន់ចង់បានបន់មិនយ៉ាងណាញោមណោបន់ហ្នឹងគឺសេចក្តីសុខនិងសេចក្តីចម្រើនអាហ្នឹងដែលយើងចង់បានបន់អត់មែនចង់បានអ្វីក្រៅពីបន់កុសលទេអាហ្នឹងចិត្តហ្នឹងបង្អោនទៅក្នុងការស្មោះស្ម័គ្រជាមួយនឹងបន់កុសលហ្នឹងគឺភាពស្មោះត្រង់ចេញពីខ្លួនឯងអញ្ចឹងបានព្រះអង្គសម្ដែងថាអត្តន័យរបស់បន់មិនមែនអ្វីដែលតែក្រៅអំពីអំពើល្អស្អាតដោយកាយដោយវាចានិងដោយចិត្តគឺកាយវាចាចិត្តរបស់យើងនឹងឯងអនុមោទនាណានិមន្តលោកប្អូនហែមហ៊ីទាំងសម្ដែងជាធម្មទានដល់ញាតិញោមជាពុទ្ធបរិស័ទហើយលោកទុតិយព្រះដែរណាហ្នឹងសំឡេងអីហ្នឹងក៏ស្ទន់ល្វើយអីចឹងទៅណាហើយអាលេងសើចអីក៏លេងទៅប៉ុន្តែកុំច្រើនពេកចំពោះការលេងសើចកាលណាបើច្រើនពេកខូចធัวអស់ធัวនឹងអត់ន័យន័យវាតិចពេកវាទៅជាអត់ន័យហ្នឹងអញ្ចឹងយើងលេងតិចតួចពេលដែលគាត់បែបរោដេកអីចឹងណារៀងងុយរៀងងោកអីចឹងទៅយើង
បន្តិចបន្តួចអីចឹងទៅកាលណាបើលេងធោះសតពេកព្រះអង្គសម្ដែងដែរថាពាក្យសម្ដីដែលឥតប្រយោជន៍1000ម៉ាត់1000ពាក្យមិនស្មើនឹងបុគ្គលពោលនៅពាក្យពិតសម្បីតែ1ម៉ាត់នឹងពុទ្ធព្រះអង្គទ្រង់ប្រកាសសម្ដែងអញ្ចឹងបើគុណចាស់សម្ដែងពីរោះពួកខ្ញុំកដាធ្លាប់ទេសជាមួយច្រើនដោយសារថាលំអនៃពធហ្នឹងរឿងសបាយខ្វះអីណែទៅ CTN ទៅបានសោចហើយហ្នឹងហើយទៅ CTN អីចឹងទៅណែចូលក្លឹបចូលការ៉ាអូខេទៅវាបានដឹបដឹបអដែដែហ្នឹងមកហ៎ហ្នឹងវារំជួយចិត្តអីចឹងដល់ពេលយើងធ្វើបន់យើងឱកាសនឹងពេលវេលាហ្នឹងឯងត្រូវក្រេបយកនៅបន់កុសលហ្នឹងអានឹងក៏មកឲ្យថាចូលមកដល់ស្រះឈូកហើយបែរជាអត់ក្រេបយកលំអងនៃស្រះឈូកអត់ក្រេបយកក្លិននៃស្រះឈូកអានឹងក៏មកឲ្យវាខាតតែប៉ុណ្្នឹងឯងរតនានិមន្តអនុមោទនាសូមអនុមោទនានមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមោតស្សៈភគ្គវតោអរហតោសម្មាសម្ពុទ្ធស្សៈនមត្ថរតនតយស្សៈទូព្រះបង្គំខ្ញុំព្រះករុណាសូមនមស្ការក្រាបថ្វាយបង្គំទៅនៅចំពោះប្រជុំ3នៃព្រះរតនត្រ័យទាំង3មានព្រះពុទ្ធរតនៈព្រះធម្មរតនៈព្រះសង្ឃរតនៈដែលជារតនៈដ៏ឧត្តុង្គឧត្តមប្រសើរពងពស់លះលោកដោយសេចក្តីគោរពនិងដោយសេចក្តីជ្រះថ្លាសពសំការទាំងសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះបវរមនីងិនខឹមព្រះអនុគុណខណ្ឌទុលកោក្រិតនីភ្នំពេញនិងជាព្រះចៅអធិការវត្តនិកវ័នព្រមទាំងព្រះមន្ត្រីសង្ឃគ្រប់ព្រះឋានានុក្រមនិងព្រះថេរានុថេរៈគ្រប់ព្រះអង្គសូមនមស្ការក្រាបថ្វាយបង្គំព្រះអង្គគ្រូអតគិរវៈតោឡុងសុភាពទាំងជាព្រះមហាថាយជាព្រះអធិបតីនៅក្នុងការប្រកាសសម្ដែងពធក្នុងពេលនេះដោយសេចក្តីគោរពផងដែរសូមនមស្ការក្រាបថ្វាយបង្គំចំពោះព្រះអង្គគ្រូកល្យាណចារីសិនសវណ្ណាជាបឋមប្រធានបុណ្យនៅក្នុងឱកាសគ្រាថ្ងៃនេះសូមនមស្ការថ្វាយបង្គំព្រះថេរានុថេរៈគ្រប់ព្រះអង្គដោយសេចក្តីគោរពជ្រះថ្លាចម្រើនពរញាតិញោមទាំងអស់គ្នាណាក្រណចរានពរក៏សាធុដែរណាណាណាសូមចម្រើនពរញាតិញោមគ្រប់គ្នាក៏ហ្នឹងមកដល់ទីនេះអាត្មាខ្លួនឯងហ្នឹងបានមកដល់កន្លែងទី2មិញនឹងទៅសំដែងនៅវត្តបតុមកន្លែងព្រះអង្គគ្រូមាលាទៅមិញនឹងឯងតែអាត្មាទៅបើកឆាកលោកទៅបិទឆាក
នឹងមិញហ្នឹងទៅមុនគេបានផ្លែមីក្រូមុនគេហ្នឹងងោកងាកងោកងាកមកចប់ប្រុចមកបងញោមជូនបនញាតញោមផងណាកសាងវត្ថុអនុមោទនីនេះកសាងកត់ម្ដងតែឲ្យសំដែងពធស្ដាយមិញអត់បាននៅជុំគ្នាលោកទៅមុននៅទៅពីរអង្គនឹងព្រះអង្គគ្រូទាំងពីរព្រះអង្គសត្តតោញោមព្រះអង្គគ្រូអតគិរវៈតោមួយនឹងសក្តិមណីបតតោនោះមួយសត្តតោពីរអង្គនឹងអាត្មាមិនតោទេនេះគេញោមនឹងថ្ងៃនេះបានឱកាសឲ្យនៅមានក្រែបតបបតបសំដែងជាមួយព្រះអង្គគ្រូទៀតនឹងថ្ងៃទី21ហ្នឹងនៅបោសានជ័យនឹងឆ្លងចែកដីមួយទៀតនឹងកេនតំណាងព្រះអង្គគ្រូឲ្យកុំឲ្យភ្លេចណាហើយនៅវត្តពោធិវន្តហ្នឹងថ្ងៃទី15ខែ7ញាតិញោមណាអញ្ជើញទៅផងណាលើឯងនឹងកសាងសាលាឆាន់វត្តពោធិវន្តផងអាត្មានេះឯងនឹងហើយអាត្មាភាពមកសំដែងពធនៅក្នុងកុដិលេខ12វត្តនិកវណ្ណនេះមិនមែនទៅតែម្ដងដឹងទេញាតិញោមដោយជាច្រើនដងច្រើនសាទៅហើយតែនឹងដែលជាការជ្រះថ្លារបស់ព្រះអង្គគ្រូកល្យាណចារីព្រមទាំងសមាជិកកតសព្រះមេចារីគ្រប់ព្រះអង្គនឹងដោយបានទទួលការរាប់អាននឹងសម្ដែងពធហើយរាប់អានព្រះអង្គគ្រូនេះយូរដែរហើយញាតិញោមឲ្យរាប់អាននឹងរាប់អានដោយធម៌តែមិនមែនរាប់អានដោយការសម្លឹងឬក៏រំពឹងចង់បានអីទេតែគឺរាប់អានដោយធម៌មែនដោយចិត្តនឹងអព្យាស្រ័យនឹងឯងត្រូវគ្នាបងគ្រូមានអព្យាស្រ័យមួយបែបខ្ញុំកណ្ដាអាត្មានឹងមួយបែបចឹងទៅចេះតែនៅជាមួយគ្នាបានយូរចឹងទៅនឹងឲ្យចេះតែបានមកសម្ដែងពធរហូតចឹងទៅណាអានឹងយើងនឹកឃើញរឿងអ្នកនៅជាមួយគ្នាបានញាតិញោមគឺមិនមែនជារឿងអត់ហេតុទេគឺអ្នកនៅជាមួយគ្នាបានហ្នឹងដោយមានធัวដែលអាចនៅជាមួយគ្នាបានញាតិញោមដោយនៅក្នុងជីវិតជាកុហកញាតិញោមចង់ជួបគ្នាញាតិញោមមិនចង់បែកគ្នាញាតិញោមចង់នៅជាមួយគ្នាសោះព្រះអង្គសម្ដែងថាត្រូវមានធัวដែលអាចនៅជាមួយគ្នាបានអានឹងទី1ហ្នឹងត្រូវមានសទ្ធាណែណែដោយធัวដែលធ្វើឲ្យយើងខ្ពង់ខ្ពស់មិនចឹងណាសទ្ធាហ្នឹងប្រែទៅមិនញាតិញោមណាញាតិញោមណែជឿអានឹងជឿគេឲ្យកតុយលេខពីយប់អីគេសទ្ធាដែរហ្នឹងបើអត់ជឿមិនចាក់តាមគេអានឹងអាត្មាថាអ្នកចាក់អណ្ដងអ្នកចាក់ហ្នឹងតលតែជឿប៉ុន្តែជំនឿហ្នឹងមិនមែនជាតួនៃសទ្ធាទេតែគឺជាអធិមោខៈដែលវាបាក់ពួករបស់អកុសលអីចឹងទៅតែសទ្ធានេះវាជាសោភណៈធัวញាតិញោមជាសោភណៈចិត្តសឹកញ៉ាំងសណ្ដានចិត្តហ្នឹងឯងឲ្យជ្រះថ្លាតែដោយញាតិញោមមានសទ្ធាក្នុងការជ្រះថ្លាក្នុងការបូជាទានក្នុងការកសាងកុដិនិងកសាងនៅសមិទ្ធិផលអីអីនេះបើសិនជាមិនមាននឹងកុសលផ្នែកខាងសទ្ធានឹងទេមកមិនបានទេមែនទេញាតិញោមមកមិនបានទេញាតិញោម
អ្នកអត់សទ្ធាហ្នឹងព្រះអង្គសម្ដែងថាស្មើនឹងអ្នកខ្វិនខ្វិនខ្វងកងេងកងងដៃជើងដើមមិនរួចណាកាលដែលព្រះអង្គទៅតែនឹងត្រាស់ដឹងព្រះអង្គបានឧទាននៅសត្វវិជាថាទ្វារនៃព្រះនិព្វានបើកហើយណាបុគ្គលអ្នកមានដៃគឺសទ្ធាចូលចាប់បញ្ចេញដៃទទួលយកនៅព្រះធัวនៅអវត្តានឧសាសនីរបស់ព្រះសម្មាសម្ពុទ្ធចាស់ហ្នឹងអញ្ចឹងបុគ្គលដែលអត់សទ្ធាហ្នឹងក្រៃលែងជាងអ្នកអត់ដៃអត់ជើងទៀតណាញាតិញោមយើងប្រៀបធៀបទៅអ្នកអត់ដៃទៅចាស់ថាធ្វើអីមិនបានអត់ជើងដើមមិនកើតក៏ប៉ុន្តែអត់សទ្ធាហ្នឹងអត់ជាងអីទៅទៀតមែនទេញាតិញោមមែនអត់សទ្ធាហ្នឹងក្រសពយ៉ាងញាតិញោមត្រក្រទ្របក្រសម្បត្តិក្រដៃក្រជើងក្រអវយវៈមិនក្រៃលែងស្មើដោយក្រសទ្ធាទេតើនេះតើនេះញោមអើយអ្នកហៅតាមគេមិនឆ្លើយហ៎បុគ្គលអ្នកអត់សទ្ធាហ្នឹងគឺយ៉ាប់បាស់យត់ញោមរស់នៅទីណាកន្លែងណាហ្នឹងក៏យ៉ាប់យើនគ្រប់កន្លែងហ្នឹងហើយចម្រៃមែនទេអ្នកអត់សទ្ធាហ្នឹងណែម្នាក់អត់សទ្ធានឹងចង្រៃខ្លួនឯងហើយញ៉ាំងអ្នកដតីឲ្យចង្រៃទៅទៀតអញ្ចឹងញាតិ